ជួនកាលអ្នកដែលយើងជួបហ្នឹងគេអាចនិយាយបានថាគេគ្រាន់តែមកលាងកម្មជាមួយយើងទេអូខេសួស្តីអ្នកទាំងអស់គ្នាហើយជួបជាមួយខ្ញុំបាទសមីងម្ដងទៀតហើយអញ្ចឹងថ្ងៃនេះប្រធានបទយើងរៀងចម្លែកជាងរាល់ដងចម្លែកជាងកាលពីថ្ងៃមុនគឺប្រធានបទថ្ងៃនេះគឺតាក់ទងជាមួយនឹងថាហេតុអីបានជាយើងនឹកមនុស្សដែលធ្វើឲ្យយើងឈឺចាប់រហូតមកមែនប្រធានបទនេះតាក់ទងរឿងស្នេហាបន្តិចប៉ុន្តែដោយសារតែវាជាអ្វីដែលខ្ញុំចង់លើកឡើងចង់និយាយតាក់ទងមួយវិស័យខាងព្រានក៏រឿងស្នេហាក៏ជាចំណងចំណូលចិត្តមួយដែរក្នុងការចែកម្លែកឡើងមកភ័ក្រខ្ញុំគាត់ហៅថាអ្នកជំនាញខាងស្នេហាអញ្ចឹងទៅអញ្ចឹងថ្ងៃនេះប្រធានបទយើងគឺតាក់ទងជាមួយនឹងថាហេតុអីបានជាមនុស្សយើងនេះដល់ពេលបែកគ្នាហើយជួយចិត្តនឹកអ្នកដែលធ្វើយើងឈឺចាប់ហ្នឹងរឿងនិយាយមួយម៉ាត់ទៅហេតុអីបានជាយើងនឹកសង្សារចាស់យើងមែនអញ្ចឹងអ្វីដែលយើងគិតនោះទី1គឺដោយសារតែពេលខ្លះយើងចង់វិលត្រឡប់ទៅកាន់អ្នកដែលធ្វើឲ្យយើងមានអារម្មណ៍ល្អកាលពីមុនយើងគិតថាអូខេតពស្ផននៃការចាប់តាមដំបូងគឺធ្វើឲ្យយើងសុខចិត្តរីករាយមានក្តីសុខមានភាពកក់ក្ដៅអញ្ចឹងទៅអានេះជាចំណុចមួយដែលធ្វើឲ្យយើងគិតថាអូខេហេតុអីបានជាយើងចង់ត្រឡប់ទៅរកអ្នកចាស់កាលពីមុនមួយទៀតដោយសារតែហេតុផលនោះគឺអាចនិយាយបានថាយើងធ្លាប់ស្គាល់គេហើយយើងដឹងពីចរិតរបស់គេហើយយើងដឹងពីការថែរក្សាគេមកកាន់យើងហើយយើងក៏ដឹងពីចំណង់ចំណូលចិត្តរបស់គេចូលចិត្តអីគេមិនចូលចិត្តអីគេចង់បានអីគេមិនចង់បានអីហ្នឹងអាហ្នឹងគឺជាអ្វីដែលយើងចង់ត្រឡប់ដោយសារអីយើងខ្ជិលបើកសភៅរឿងថ្មីយើងខ្ជិលស្វែងរកតួអង្គថ្មីដែលត្រូវពីយើងដោយសារអ្នកចាស់យើងក៏ត្រូវពីយើងស្រាប់អានេះអ្វីដែលយើងគិតណាជាហេតុផលដែលពេលខ្លះគេបោកយើងម្ដងហើយម្ដងទៀតអត់ចេះឈឺចំណុចទី3ហ្នឹងគឺប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់គិតថា yes we can say like អ្នកនឹងគាត់អាចកែខ្លួនឡើងវិញយើងក៏អាចកែខ្លួនពីទម្លាប់អាក្រក់របស់យើងដើម្បីឲ្យគេមើលឃើញពីទម្លាប់ល្អរបស់យើងឬមួយក៏ប្រហែលជាយើងអាចកែគេឲ្យក្លាយជាមនុស្សល្អឡើងវិញតែជាក់ស្ដែងខ្ញុំឃើញប្រហែលអ្នកហើយដែលព្យាយាមកែដៃគូខ្លួនឡើងវិញបន្ទាប់ពីបែកគ្នាម្ដងហើយម្ដងទៀតហ្នឹងគឺអត់មានន័យក្រៅពីយំដដែលទេមានន័យថាគាត់ចូលព្រៃហើយគាត់ឃើញដើមឈើហ្នឹងអូខេបន្ទាប់មកទៀតគាត់វិលត្រឡប់ទៅមកដដែលគាត់ឃើញដើមឈើហ្នឹងដដែលអញ្ចឹងមានន័យថាអ្នកនរគ្នាកំពុងតែវិញផ្លូវហើយប្រធានបទនេះរៀងខ្លីដែរប៉ុន្តែសរុបមកវិញខ្ញុំចង់ឲ្យអ្នកនរគ្នាយល់ថាពេលខ្លះការចាកចេញអំពីអតីតកាលហើយស្វែងរកអ្វីដែលថ្មីវាជាជំរឿនមួយដ៏ល្អពេលខ្លះទោះបីជាវាពិបាកក្នុងការដែលចាប់ផ្ដើមឡើងវិញប៉ុន្តែវាជារឿងមួយដែលអ្នកនរគ្នាគួរតែយល់ថាការដែលយើងនៅជ្រាំដែលជាមួយមនុស្សដែលមិនយល់ចិត្តយើងដែលនៅតែក្បត់យើងដែលនៅតែមិនយល់ថាអ្វីជាក្តីស្រឡាញ់ដែលយើងផ្ដល់ទៅឲ្យគេខ្ញុំគិតថាអ្នកនរគ្នាគួរតែចាក់ចេញទៅវាល្អជាងបើមិនជាអ្នកនរគ្នានៅតែព្យាយាមយល់ពីគេព្យាយាមគិតពីគេទាំងតែគេមិនគិតពីយើងទាំងតែគេមិនខ្វល់ពីយើងចុងក្រោយបានអីមកវិញឈឺចាប់គេបោកមិត្តភក្តិសាច់ចំអកឬមួយក៏យើងត្រូវមើលងាយខ្លួនឯងអញ្ចឹងការយល់អំពីខ្លួនឯងការគិតអំពីខ្លួនឯងការតែដឹងថាអ្វីដែលយើងកំពុងតែធ្វើនេះវាខុសគួរតែដកខ្លួនទៅប៉ុន្តែក៏ជូនពរសំណាងល្អអ្នកដែលគាត់ត្រឡប់ទៅរកសង្សារចាស់គាត់វិញទាំងដែលសង្សារចាស់គាត់បានកែខ្លួនឡើងវិញវាជារឿងមួយដ៏ល្អហើយយើងក៏គួរតែសរសើរគេទៅជាធម្មតាគ្មាននរណាគេដែលកែខ្លួនដើម្បីមនុស្សដែលខ្លួនស្រឡាញ់លើកលែងតែគេស្រឡាញ់យើងវិញដែរទេបានគេព្យាយាមកែខ្លួនដើម្បីយើងគិតឡើងហ្នឹងចិត្តគេបោកសរុបខ្លីឡើងវិញគឺការដែលយើងនឹកអ្នកដែលធ្វើយើងឈឺចាប់ហ្នឹងវាគ្រាន់តែជាការចងចាំធម្មតាមួយដែលវានឹកឃើញនឹងខួរក្បាលទោះបីជាអ្នកទាំងអស់គ្នាមានសង្សារថ្មីក៏ដោយក៏ពេលខ្លះអ្នកទាំងអស់គ្នានៅតែនឹកនាទៅលើទង្វើពីមុនប៉ុន្តែអាចនិយាយថាអាចនឹកឃើញរឿងល្អឬមួយក៏រឿងមិនល្អអាហ្នឹងវាអាស្រ័យទៅតាមអ្នកទាំងអស់គ្នាទេប៉ុន្តែត្រូវចាំថាការដែលវាគ្រាន់តែជាការចងចាំឲ្យវាបដ ாய் តាមខ្យល់ទៅបន្ទាប់ពីវាផុតពីការបដ ாய் តាមខ្យល់ហ្នឹងហើយចុងក្រោយគឺជាអ្វីដែលអ្នកទាំងអស់គ្នាត្រូវតែលូតលាស់ទៅលើរឿងថ្មីទៅលើជាមួយមនុស្សដែលថ្មីជួនកាលអ្នកដែលយើងជួបហ្នឹងគេអាចនិយាយបានថាគេគ្រាន់តែមកលាងកម្មជាមួយយើងទេហើយបន្ទាប់មកទៀតគេនឹងទៅចាក់ចេញពីយើងហើយយើងនឹងចាប់ផ្ដើមលូតលាស់ថ្មីជាមួយមនុស្សដែលថ្មីយល់ចិត្តពីយើងនិងព្យាយាមធ្វើឲ្យយើងកាន់តែល្អប្រសើរជាងមុនជឿអ្នកនរគ្នាអាចសាកបានអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងសង្ឃឹមថាអ្នកនរគ្នាចូលចិត្តកុំភ្លេចជួយ like subscribe ទៅលើវីដេអូមួយនេះផងបើមិនជាអ្នកនរគ្នាគិតថាមានប្រយោជន៍ហើយចង់ឃើញវីដេអូបែបហ្នឹងបន្តទៀតអូខេអញ្ចឹងជួបគ្នាវីដេអូក្រោយបាយបាយ